ាងខ្ញុំអង្ចាញ់សោភាសូមជម្រាបសួរនិងសូមស្វាគមន៍ទស្សនិកជនដែលកំពុងតែទស្សនាទូរទស្សន៍ CNC ក៏ដូចជា Facebook Page របស់ CNC សូមស្វាគមន៍សាជាថ្មីមកកាន់កម្មវិធី Your Turn ឬក៏វេនៈដែលយើងដឹងហើយថាកម្មវិធីនេះមានដំណើរការជាច្រើនឆ្នាំមកហើយហើយតែងតែលើកយកនៅប្រធានបទដែលជាបច្ចុប្បន្នភាពសង្គមក៏ដូចជាចំណេះដឹងទូទៅសម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងសប្តាហ៍នេះយើងលើកយកប្រធានបទតាក់ទងទៅនឹងវិធានការរបស់រាជរដ្ឋាភិបាលនៅក្នុងការទប់ស្កាត់ការនាំចូលសាច់បង្កកខូចគុណភាពថាតើមកដល់ពេលនេះម៉ោងនេះការហាមប្រាមវិធានការនេះមានប្រសិទ្ធភាពកម្រិតណាដើម្បីឆ្លើយតបទៅនឹងសំណួរនេះហើយនាងខ្ញុំគិតថាបងប្អូនប្រជាពលរដ្ឋដែលកំពុងតែទស្សនាក៏ចង់ដឹងដែរថាតើការហាមប្រាមនេះមានវិធានការប្រសើរឬក៏បានផលយ៉ាងណាហើយយើងបានអញ្ជើញវាគ្មិនចំនួន2រូបដោយយើងសូមស្វាគមន៍មុនគេអាយដាមប៉ែនសុវិជិតដែលជារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបាទសូមជម្រាបសួរបាទនិងសូមស្វាគមន៍វាគ្មិនទី2គឺលោកស្រុនពៅដែលជាប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាជម្រាបសួរលោកស្រុនពៅចាចាសូមអរគុណវាគ្មិនដែលបានចំណាយពេលចូលរួមនៅក្នុងកម្មវិធីដែលសុទ្ធតែជាអ្នកមមាញឹកនៅក្នុងកិច្ចការក៏ប៉ុន្តែនាងខ្ញុំគិតថាប្រធានបទនេះបងប្អូនប្រជាប្រដ្ឋចង់ដឹងណាស់ដោយសារយើងដឹងហើយថាការលើកឡើងអំពីបញ្ហារឿងសាច់បង្កកខូចគុណភាពហ្នឹងថាវាមានហានិភ័យអីខ្លះដល់សុខភាពផងដែរនោះដូច្នេះមុននឹងនាងខ្ញុំទៅសួរសំណួរទៅកាន់វាគ្មិនរបស់យើងទាំងពីររូបនាងខ្ញុំសូមអញ្ជើញទស្សនិកជនក៏ដូចវាគ្មិនទស្សនាវីដេអូនេះជាមុនសិនទស្សនិកជនជុំវិញការទប់ស្កាត់សាច់បង្កកនៅក្នុងប្រទេសកម្ពុជាចង់ដឹងថាតើវិធានការនៃការទប់ស្កាត់សាច់បង្កកខូចគុណភាពនៅក្នុងប្រទេសកម្ពុជាមានប្រសិទ្ធភាពកម្រិតណានៅក្នុងថ្ងៃនេះកម្មវិធីវេនៈឬក៏ Your Turn គឺបានលើកយកនៅប្រធានបទនេះឡើងដើម្បីធ្វើការពិភាក្សានិងធ្វើការជម្រាបជូនទៅកាន់ប្រិមត្តទស្សនិកជនជុំវិញការនាំចូលសាច់បង្កកខូចគុណភាពគឺជាបញ្ហាដ៏សំខាន់មួយសម្រាប់កម្ពុជាពីព្រោះថាសាច់បង្កកទាំងអស់នោះវាបានប៉ះពាល់ធ្ងន់ធ្ងរទៅដល់សុខភាពសាធារណៈនិងសន្តិសុខស្បៀងអាហារថាតើធ្វើដោយម្តេចដើម្បីអាចទប់ស្កាត់នៅបញ្ហាទាំងអស់នេះស្របពេលដែលរដ្ឋាភិបាលកម្ពុជានិងស្ថាប័នដែលបានពាក់ព័ន្ធបានអនុវត្តនៅវិធានការជាច្រើនដែលក្នុងនោះរួមមានទាំងការត្រួតពិនិត្យនៅឯច្រកទ្វារអន្តរជាតិហើយវិធានការនៃការទប់ស្កាត់ការនាំចូលសាច់បង្កកដោយមានការអនុវត្តនៅវិធានការយ៉ាងតឹងរ៉ឹងនៅតាមច្រកទ្វារអន្តរជាតិដោយស្ថាប័នពន្ធដារឬក៏ក្រសួងដែលពាក់ព័ន្ធក៏បានប្រើប្រាស់ជាមួយនឹងវិធីសាស្ត្រពិនិត្យគ្រប់គ្រងសាច់នាំចូលជាប្រចាំផងដែរដើម្បីធានាថាសាច់ដែលបាននាំចូលគឺត្រូវតែមានគុណភាពនិងសុវត្ថិភាពរដ្ឋាភិបាលក៏បានផ្ទៀងផ្ទាត់និងជំរុញនៅការអនុវត្តវិធានការយ៉ាងដាច់ខាតជាច្រើនផងដែរក្រសួងពាក់ព័ន្ធក៏បានដាក់ចេញនៅបទបញ្ជានិងវិធានការតាមផ្លូវច្បាប់ដើម្បីគ្រប់គ្រងការនាំចូលសាច់បង្កកទាំងអស់នោះវិធានការនៃការអនុវត្តទាំងអស់នោះរួមមានទាំងការពិនិត្យនៅគុណភាពសុវត្ថិភាពសាច់មុននឹងនាំចូលនិងបើកឲ្យមានការនាំចូលពីប្រទេសដែលមានបណ្ដាញផលិតសាច់ដែលទទួលបាននៃការអនុម័តតែប៉ុណ្ណោះនៅក្នុងនោះរដ្ឋាភិបាលក៏បានធ្វើការអប់រំនិងផ្សព្វផ្សាយជំរុញនៃការយល់ដឹងដល់ប្រជាពលរដ្ឋផងដែររដ្ឋាភិបាលរួមជាមួយនឹងអង្គការសង្គមស៊ីវិលនិងស្ថាប័នពាក់ព័ន្ធដទៃទៀតក៏បានបង្កើននូវភាពយល់ដឹងទៅលើការរកឃើញនិងរាយការណ៍បន្ថែមតាក់ទិនទៅនឹងបញ្ហាសាច់បង្កកដែលបានខូចគុណភាពហើយក៏បានចងក្រងនៅសកម្មភាពដើម្បីធ្វើយ៉ាងណាអាចលើកកម្ពស់នៅសុវត្ថិភាពចំណីអាហារនិងការជំរុញនៅភាពយល់ដឹងដល់ប្រជាពលរដ្ឋដែលជាផ្នែកមួយនៃក្នុងវិធានការនៃការអនុវត្តបញ្ជាក់ជូនលោកអ្នកថាវិធានការនៃការទប់ស្កាត់ការនាំចូលសាច់បង្កកខូចគុណភាពនៅក្នុងប្រទេសកម្ពុជាកំពុងតែបង្ហាញអំពីប្រសិទ្ធភាព
របស់ក្រសួងពាក់ព័ន្ធរួមជាមួយនឹងការត្រួតពិនិត្យយ៉ាងតឹងរឹងនៅឯច្រកទ្វារអន្តរជាតិនិងការអនុវត្តនៅបទបញ្ជាយ៉ាងខ្លាំងក្លាហើយក៏បានជួយទប់ស្កាត់កាត់បន្ថយនៃការនាំចូលសាច់បង្កកដែលខូចគុណភាពបានជាច្រើនផងដែរទស្សនិកជនដើម្បីជ្រាបឲ្យកាន់តែច្បាស់ជុំវិញប្រធានបទមួយនេះដែលយើងនិយាយអំពីវិធីនៃការនៅក្នុងការទប់ស្កាត់សាច់បង្កកខូចគុណភាពនៅក្នុងប្រទេសកម្ពុជាចង់ដឹងថាតើមានប្រសិទ្ធភាពកម្រិតណានៅក្នុងថ្ងៃនេះកម្មវិធី Your Turn ឬក៏វេនអ្នកនឹងលើកយកប្រធានបទមួយនេះមកធ្វើការពិភាក្សាដើម្បីបង្ហាញជូនទៅដល់លោកអ្នកសូមលោកអ្នកតាមដានទស្សនាបន្តចាសទស្សនិកជនយើងមកត្រឡប់មកកាន់ Studio របស់យើងវិញវាគ្មិនកំពុងតែស្ថិតនៅជាមួយនាងខ្ញុំហើយជាដំបូងមុនគេនាងខ្ញុំចង់ឲ្យអៃដាមប៉ែនសុវជាតិជួយចាជួយរំលឹកសាវតាបន្តិចថាហេតុអ្វីបានជាកន្លងមកនេះមានការសម្រេចឲ្យមានវិធានការតឹងរឹងនៅក្នុងការទប់ស្កាត់នៅការនាំចូលសាច់បង្កកខូចគុណភាពហ្នឹងនៅក្នុងប្រទេសកម្ពុជាចាខ្ញុំសូមអរគុណហើយសូមជាឱកាសនេះអរគុណទៅទូទាស់ CNC បាទ CNC បាទជាកម្មវិធីយោធានេះដែលជាកម្មវិធីមួយដែលអាចផ្ដល់ផ្សព្វផ្សាយចំណេះដឹងជូនដល់ប្រជាពលរដ្ឋយើងហើយក៏អាចផ្សាយនៅព័ត៌មានថ្មីៗជូនដល់ប្រជាពលរដ្ឋយើងក្នុងការតាមដានដែរចំពោះរឿងបញ្ហាសាច់បង្កកនេះខ្ញុំបាទសូមទាញអារម្មណ៍សាធារណជនឲ្យបានជ្រាបថាលោកទាវរំត្រីសុំរិទ្ធកម្មតែងយកចិត្តទុកដាក់ទៅលើការការពារសុខភាពមហូបអាហារនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋតាមរយៈការរក្សាបានធ្វើយ៉ាងណាឲ្យចំណីអាហារដែលដាក់តាំងលក់នៅលើទីផ្សារឬក៏ចំណីអាហារដែលនាំចូលក្តីគឺអាចនឹងមានសុខភាពសម្រាប់អ្នកប្រើប្រាស់ទូទៅអញ្ចឹងយើងមានច្បាប់ស្ដីពីសុខភាពម្ហូបអាហារនេះជាច្បាប់ចម្បងមួយហើយមុននឹងមានច្បាប់សុខភាពម្ហូបអាហារនេះយើងមានច្បាប់ស្ដីពីការការពារគុណភាពសុខភាពទំនិញនិងសេវាក៏ដូចជាច្បាប់ដែលពាក់ព័ន្ធកិច្ចការពារអ្នកប្រើប្រាស់ចា៎ច្បាប់3នេះជាគោលច្បាប់គោលសំខាន់សម្រាប់ការពារនៅទី1អ្នកប្រើប្រាស់របស់យើងដែលយើងក៏ជាអ្នកប្រើប្រាស់បងប្អូនកូនចៅយើងក្រុមគ្រួសារយើងក៏ជាអ្នកប្រើប្រាស់ទី2យើងចង់ឲ្យសង្គមយើងជាពិសេសការតេទៀងទេសចរការតេទៀងណែទុរជនណាស់នឹងឡាយើងតែងដឹងហើយថាពេលទេសចរគេមកស្រុកខ្មែរយើងឬមកស្រុកណាផ្សេងៗហ្នឹងគេភ្លក់ម្ហូបនៅតាមផ្លូវហ្នឹងគេហៅថា street food ហ្នឹងហើយម្ហូបអាហារតាមផ្លូវហ្នឹងគឺថាធ្វើពីសាច់ធ្វើពីអានឯងវត្ថុធាតុដើមផ្សេងៗដែលបង្កទៅជាដែលតែងតែត្រូវការឲ្យមានការរក្សានៅសុខភាពនិងអនាម័យដើម្បីរក្សាសុខភាពទេសចរនោះកុំឲ្យវាខូចគេឈ្មោះរបស់សង្គមយើងហើយកន្លងមកក្នុងរយៈពេលដែលយើងមុននឹងមានការទប់ស្កាត់ណែមហោអានឯងការនាំចូលសាច់បង្កកនេះយើងតែងឮការយើងទទួលបាននៅការដឹងតវ៉ាការកំ plaint មកយើងនិយាយថាការតវ៉ាឬការជូនដំណឹងពីប្រជាប្រដ្ឋពីអ្នកប្រើប្រាស់នោះថាវាមានសាច់បង្កកដូចយើងជ្រាបស្រាប់ហើយមានឆ្អឹងមាន់ខូចមានជង្គង់មាន់ខូចមានសាច់ដែលមិនត្រូវតាមគុណភាពមានណែងថ្លើមកាពះបេះដូងពោះវៀនដែលជារបស់ដែលគេមិនត្រូវការប៉ុន្តែត្រូវបានមកនាំចូលតាមកន្លែងមួយចំនួនទៅតាមភ្នាក់ងារអ្នកនាំចូលចំនួនដែលជាការមួយអាចបង្កនៅហានិភ័យចំពោះការយកមកធ្វើម្ហូបអាហារឬក៏ការប្រើប្រាស់សម្រាប់ជាម្ហូបក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋអញ្ចឹងហើយ
នេះជាប្រការទី1ប្រការទី2យើងក៏យើងអាចនិយាយចោះបានថាស្ថានភាពស្រុកយើងធ្វើបាត់តែត្រូវការនាំចូលសាច់អស់នេះក៏ប៉ុន្តែផលិតកម្មក្នុងស្រុកយើងក៏វាមានដែរហើយយើងក៏ចង់ជំរុញឲ្យផលិតកម្មក្នុងស្រុកយើងអាចនឹងចូលរួមចំណែកនៅក្នុងការបង្កបង្កើនផលិតផលរបស់ខ្លួនដើម្បីបំរើទីផ្សារដែរអញ្ចឹងហើយដើម្បីទី1រក្សាសុខភាពទី2ធ្វើយ៉ាងណាឲ្យម្ហូបអាហារនឹងមានភាពសម្បូរបែបហើយជួងទៅតាមការបដិងតវ៉ារបស់ប្រជាពលរដ្ឋនឹងតាមការសង្កេតនិងកិច្ចទូតរបស់ក្រសួងយើងសង្កេតឃើញថាមានការនាំចូលយ៉ាងមែនគឺការនាំចូលសាច់ដែលខូចគុណភាពមិនមានអនាម័យហើយដូច្នេះហើយបានជាខ្ញុំបាទសូមជំរាបជូនថាយើងមានប្រកាសជូនដំណឹងមួយរបស់ក្រសួងពាណិជ្ជកម្មនិងក្រសួងកសិកម្មក៏យើងធ្វើពីក្រសួងអំពីវិធានការហាមឃាត់ការនាំចូលជាបណ្ដោះអាសន្ននៅគ្រឿងក្នុងនិងបំណែកសាច់បង្កកសូមជំរាបថាមិនមែនសាច់បង្កកទាំងមូលទេគឺបំណែកសាច់បង្កកបានតែកតិចទីលាក់នឹងឡាក់ព្រោះវាមានអ្នកនាំចូលយកមកប្រើប្រាស់ក្នុង restaurant ធំធំក្នុងភោជនីយដ្ឋានតាមថាគីអីគេជាសាច់គូសាច់ជ្រូកឬសាច់ឈាមអីដែលគេមានអនាម័យល្អហើយជាសាច់ដុំលាក់នឹងឡាក់ចំពោះចំណុចនេះគឺអត់មានបញ្ហាទេបាទគឺអត់មានបញ្ហាទេអញ្ចឹងហើយពេលដែលយើងជូនដំណឹងហ្នឹងគឺថាយើងជូនដំណឹងទាំងលេខជានាមវេលីបានន័យថាជា HS code របស់សាច់ហ្នឹងគេហៅថាលេខប្រព័ន្ធសុខដុមនីយកម្មហ្នឹងគឺលេខហ្នឹងសម្គាល់ថាផលិតផលអីលេខប្រព័ន្ធហ្នឹងអញ្ចឹងខ្ញុំអាចអានជំរាបថាយើងនាំសម្រាប់ផ្អាកការនាំចូលបដិសន6ខែចា6ខែហ្នឹងគឺថាយើងឃើញថាចាប់ពី12ខែមីនារហូតដល់12ខែកញ្ញាឆ្នាំ2024នេះហើយអញ្ចឹងចាប់ពីខែមីនារហូតដល់ខែកញ្ញានេះគឺជាឱកាសមួយសម្រាប់យើងត្រួតពិនិត្យឡើងវិញនៅរបៀបរបបផ្ទាល់ខ្លួនរបស់យើងតាំងពីទាំងឃ្លាំងស្តុកតាំងពីការថែរក្សាអនាម័យរបស់ក្រុមហ៊ុនផ្សេងៗដែលពាក់ព័ន្ធនឹងវត្ថុធាតុដែលយើងហាមឃាត់នេះខ្ញុំសូមជំរាបថាគ្រឿងក្នុងសាច់បង្កកគឺថាមានតាំងពីដំណាតថ្លើមគ្រឿងក្នុងបំណែកសាច់ផ្សេងផ្សេងជំរាបសាច់អីឡាក់នឹងឡាក់ហើយអាមិចបានយើងអាចនឹងនាំអាចនឹងខាត់បានគឺថាយើងប្រហែលទៅលើផតាំងវិទ្យាសាស្ត្រពីព្រោះយើងមិនអាចខាត់មិនឲ្យគេនាំចូលរបស់ណាមួយដោយមិនប្រហែលលើផតាំងវិទ្យាសាស្ត្រទេនៅក្នុងច្បាប់អំពីសុខភាពម្ហូបអាហាររបស់យើងក៏មានចែងដែរអំពីផតាំងវិទ្យាសាស្ត្រនេះហើយត្រូវតែប្រហែលជាក់ស្ដែងទៅទៀតថាតើរឿងនឹងវាមានការស្រាវជ្រាវពិតប្រកបឬទេគឺថាផ្អែកលើការសិក្សាវិទ្យាតម្លៃហានិភ័យដោយចូលលើមូលដ្ឋានវិទ្យាសាស្ត្រហើយត្រូវអនុវត្តធ្វើយ៉ាងណាមិនបង្កើតឧបសគ្គដល់ពាណិជ្ជកម្មឬអន្តរជាតិកម្មទេហើយដោយគ្មានការរើសអើងទៀតគឺយើងធ្វើនេះយើងជូនដំណឹងទៅអង្គការពាណិជ្ជកម្មពិភពលោកជូនដំណឹងទៅលេខាធិការដ្ឋានអាស៊ានអំពីវិធានការរបស់យើងដោយលើកហេតុផលវិទ្យាសាស្ត្រជាក់ស្ដែងមកដល់ពេលនេះគឺចិត្តដល់ពេលដែលយើងត្រូវពិចារណាត្រឡប់ទៅវិញថាត្រូវលើកលែងឬត្រូវបើកឡើងវិញឲ្យមានការនាំចូលបានចាអរគុណច្រើនអាយដាមចង់ដឹងបន្ថែមបន្តិចមុននឹងចូលទៅដល់ចុងទៅចង់ដឹងថាតាមវិធានការរយៈពេលដែលយើងបានធ្វើនេះយើងឃើញថាប្រសិទ្ធភាពនៅក្នុងការគ្រប់គ្រងនឹងបានប្រមាណភាគរយដែរបើតាមការមើលឃើញចាបាទបន្ទាប់ពីយើងចេញនៅលិខិតជូនដំណឹងនេះខាងកុយនិងរដ្ឋកោក៏បានចេញនៅសេចក្តីជូនដំណឹងមួយដែរដល់
អ្នកនាំចូលផ្ដាច់មុខដែលសម្បត្តិអាចជំរាបថាមាន40ក្រុមហ៊ុននោះវាមិននាំចូលប្រែមកអ្នកដែលនាំចូលសាច់បកកនោះមាន40ក្រុមហ៊ុននោះហើយនឹងជួនដំណឹងផងដែរអំពីច្រកផ្សេងផ្សេងដែលត្រូវនាំចូលអញ្ចឹងហើយបានន័យថាអគ្គនាយកដ្ឋានកុយលោកចូលរួមក្នុងការរួមចំណែកនៅក្នុងការត្រួតពិនិត្យដើម្បីធានាថាការអនុវត្តនៅសេចក្តីប្រកាសជូនដំណឹងនេះវាមានប្រសិទ្ធភាពក៏ប៉ុន្តែមិនមែនថាយើងអត់មានការនាំចូលទេខ្ញុំសូមទទួលស្គាល់ថាវាពិតជាមានការលួចនាំចូលខ្លះមិនខានហើយក៏មានការចុះទៅបង្ក្រាបចុះទៅត្រួតពិនិត្យនៅឃ្លាំងផ្សេងផ្សេងដែលធ្វើដោយអគ្គនាយកដ្ឋានកិច្ចការពីអ្នកប្រើប្រាស់កិច្ចការគ្រប់ជ្រុងនឹងការក្រាបការខ្វាយមិនឡំនោះដែលខ្ញុំជំរាបថានៅដើមឆ្នាំនេះយើងបានចុះទៅត្រួតពិនិត្យដើមឆ្នាំ2024នេះចាប់ពីខែមករារហូតដល់ខែមេសាហ្នឹងគ្រាន់តែនៅរាជធានីភ្នំពេញហ្នឹងយើងដកហូតកំទេចចោលដល់ទៅគេហៅថា7តោននេះនោះជាង7តោនហ្នឹង17679គីឡូក្រាមយើងដកមកយកមកកំទេចចោលដែលមានសាច់គោកបីជ្រូកបំណៃសាច់មានដាតជើងមន់ជើងអីពូវៀនលាក់នឹងលាក់ដែរវាប្រើប្រាស់ការស្តុកទុកដោយគ្មានអនាម័យវាខូចគុណភាពហើយវាមានបរិស្ថាននៃការស្តុកទុកនឹងមិនស្អាតហើយជួនកាលទៅក៏មានប្រើប្រាស់ផលិតផលដូចជាស្តុកអដេញផលិតផលគីមីផ្សេងផ្សេងលើសកម្រិតដូច formalinsodium sulfur hydrofite sodium hydrosulfite ឡាក់នឹងឡាក់ហើយវាលើសកម្រិតនោះហើយវាអាចបង្កឲ្យមានមេរោគបាក់តេរីអីដែលមានបាក់តេរីដូចជា salmonella ក្តី staphylococcus អីដែលវាចូលទៅក្នុងរាងកាយយើងទោះបីជាចំអិនបានឆ្អិនល្អឬមិនឆ្អិនល្អវាអាចបង្កនៅហានិភ័យដល់សុខភាពអញ្ចឹងយើងខាងការអនុវត្តវាពិតប្រាកដណាស់វាមានការទប់ស្កាត់បានមួយចំនួនដែលខ្ញុំសូមជំរាបថានៅភោជនីយដ្ឋានមួយចំនួនដែលលក់សាច់លក់អីហ្នឹងគឺថាបែរមករកប្រភពត្រឹមត្រូវយើងឃើញភោជនីយដ្ឋានណាដែលលក់ថោកពេកទៅហើយអត់ប្រើប្រាស់ប្រភពត្រឹមត្រូវដែលពឹងផ្អែកទៅលើសាច់ដែលខូចគុណភាពហ្នឹងគឺថាបាត់អានេះនេះយើងនិយាយពីនិតឃើញជាក់ស្ដែងព្រោះភោជនីយដ្ឋានដែលនៅល្អដែលលក់ទទួលសាច់ពីប្រភពត្រឹមត្រូវបន្តដំណើរការរបស់ខ្លួនតទៅមុខពពុះហេតុអីគេមានអនាម័យគេទទួលសាច់តាមប្រភពហើយគេអត់មានរំពឹងលើអាសាច់ខូចគុណភាពនាំចូលនឹងទេអញ្ចឹងជារួមទាំងក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មនិងអាជ្ញាធរកយបានរួមដៃគ្នាអនុវត្តវិធានការនេះយ៉ាងតឹងរ៉ឹងហើយយើងសង្កេតឃើញថាមកទល់នឹងបច្ចុប្បន្ននេះយើងទប់ស្កាត់បានថាស្ទើរតែទាំងស្រុងហើយយើងបានផ្ដល់នៅលទ្ធភាពឲ្យផលិតកម្មនៅក្នុងស្រុកយើងហ្នឹងអាចមានគេហៅថាលទ្ធភាពជួយជំរុញចូលរួមចំណែកនៅក្នុងការគ្រប់គងបំរើទីផ្សារក្នុងស្រុករបស់យើងបានចាសូមអរគុណអាយដាមសុវជាតិត្រង់ចំណុចនេះតកតងនឹងផលិតកម្មក្នុងស្រុកដូច្នេះហើយបានជាកម្មវិធីរបស់យើងក៏បានអញ្ជើញលោកស៊ុនពៅដែលជាប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាហើយដែលលោកក៏តែងតែលើកឡើងអំពីរឿងជួយជំរុញដល់ការផលិតនៅសាច់នៅក្នុងស្រុកដោយអាដាមសុវិជិតបានលើកឡើងតកតងទៅនឹងវិធានការហើយក៏ប្រជាជនមានការសាទរតកតងទៅនឹងការទប់ស្កាត់ជាពិសេសសាច់ដែលខូចគុណភាពនឹងដែលវាប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពហើយក៏មានការលើកឡើងដោយដែលយើងដឹងហើយថាក៏ក្នុងន័យចូលរួមមួយដែរនៅក្នុងការទៅដល់ការជំរុញការផលិតនៅក្នុងស្រុកទៅវិញចង់ដឹងថាតើលោកសុនពៅយល់ឃើញយ៉ាងណាដែរចំពោះវិធានការនេះហើយថា
តើវាអាចនឹងជួយទៅដល់សមាគមអ្នកចិញ្ចឹមសត្វក្នុងស្រុកកម្រិតណាដែរចា៎អរគុណនឹងសំណួរបាទជាបឋមក៏សូមគោរពនឹងអរគុណដល់ស្ថានីយ៍ CNC បាទដែលបានឲ្យយើងខ្ញុំបាទផ្ទាល់ចូលមកដើម្បីជាខ្ញុំមិនណាថ្ងៃចឹងក៏សូមថ្លែងអរគុណហើយជាបឋមនោះក៏សូមថ្លែងអរគុណដល់រាជរដ្ឋាភិបាលណាជាពិសេសក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មក៏រាជហត្ថលេខាហៅកាត់កបបដែលគាត់បង្កើតរាល់ថ្ងៃនេះអានឹងហើយដែលយើងឃើញថាជាក់ស្ដែងតាំងពីក្រោយការបិទផ្អាកមកយើងឃើញថាស្ថាប័នទាំងកយទាំងពាណិជ្ជកម្មទាំងក្រសួងកសិកម្មលោកធ្វើការយ៉ាងម៉ត់ចត់យ៉ាងម៉ត់ម៉ងធ្វើការបានល្អណាក៏ប៉ុន្តែវាធម្មតាទេមានឆក់ល្វែងខ្លះដែលថាឈ្មួញឬក៏ជនដែលខិលខូចគាត់នៅតែមានបន្លំណានឹងហើយបានដីថាដែលយើងហ៊ានថានេះមិនបានហ៊ានថាគឺសំខាន់គឺកបបហើយក្រសួងកសិកម្មក្រុមបង្ក្រាបគឺចាប់បានជាហោហែដូចឯដំមានប្រសាមិញអញ្ចឹងណាបាទជាង10តោនណាក្នុងរយៈពេលប្រហែលចុងក្រោយនេះអញ្ចឹងហើយទាំងអស់នេះសមាគមយើងឃើញណាបានធ្វើការជាមួយនឹងស្ថាប័នពាក់ព័ន្ធឃើញណាយ៉ាងស្អិតរមួតយ៉ាងសស័កសំហើយសប្តាហ៍ថ្ងៃនេះក៏យើងទទួលបានណាទទួលបានជោគជ័យច្រើនក្រោយពីការបិទផ្អាកនៃបំណែកនៃសាច់បង្កកនេះមកគឺឃើញថាសមាគមយើងគឺទទួលបានផលច្រើនច្រើនមែនតើណាមែនច្រើនល្មមច្រើនមែនតើតាំងពី 7,000 ឡើងដល់ 9,000 ដល់ 10,000 តម្លៃជុះរស់ 1 គីឡូហ្នឹងហើយអញ្ចឹងបានថាសប្តាហ៍ថ្ងៃនេះវាដូចអាយដមមានប្រសាសន៍អញ្ចឹងថាយើងមិនអាចបិទគេបានទេណាក៏ប៉ុន្តែយើងក៏មានវិធានការទី1ក៏ត្រូវតែគិតគូរពីរឿងសុខភាពហ្នឹងយើងយកស្អីយកមកដាក់ដើម្បីធ្វើម៉េចកាត់បន្ថយឬក៏មិនឲ្យគាត់នាំចូលរបស់ណាដែលវាខូចគុណភាពអានេះត្រឹមត្រូវពិតជាត្រឹមត្រូវហើយគឺខាងសមាគមចិញ្ចឹមសត្វកម្ពុជាសូមទទួលយកអ្វីទាំងអស់ដែលខាងក្រសួងតោងតែយកចិត្តទុកដាក់ហើយគិតគូរខ្ពស់មកលើផ្នែកវិស័យចិញ្ចឹមសត្វទាំងអស់មិនថាគោមិនថាជ្រូកមិនថាមាន់ទេសប្តាហ៍ថ្ងៃនេះយើងឃើញហើយថាបើយើងក៏លើកមើលមកវិញថាប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃនេះកំពុងតែរីកចម្រើនណាកំពុងតែរីកចម្រើនហ្នឹងមិនបានថារីកចម្រើនទី1សូម្បីតែគេហៅថាពុនឃើញទេដូចជាពុនក៏ដូចជាតាក់អីទាំងអស់ហ្នឹងគឺរីករដ្ឋាភិបាលគាត់លើកលែងទាំងអស់អត់ឲ្យជាប់ពុនទេវិស័យចិញ្ចឹមសត្វអញ្ចឹងដល់អញ្ចឹងទៅយើងឃើញហើយថាក្រុមហ៊ុននៅក្នុងស្រុកក៏ដូចជាបងប្អូនកសិករកសិករគាត់ប្រឹងពង្រីកដល់ពង្រីកទៅសប្តាហ៍ថ្ងៃហ្នឹងវាចង់លើសទៅហើយវាលើសទៅហើយមិនចង់ទេវាលើសទៅហើយអញ្ចឹងចំណុចទាំងអស់នេះហើយបានតែសមាគមអ្នកចិញ្ចឹមសត្វកម្ពុជានៅតែតើទូកអង្វណាថាឲ្យសូមឲ្យរាជរដ្ឋាភិបាលក្រសួងពាក់ព័ន្ធជួយបន្តជួយបន្តហ្នឹងគឺបន្តមិនបន្តជួយការទី1គឺទប់ស្កាត់អាជនដែលខិលខូចកុំឲ្យនាំចូលមកដោយគ្មានច្បាប់ទី2ទៀតក៏យើងអរគុណដល់រាជរដ្ឋាភិបាលមួយទៀតក្រសួងកសិកម្មនិងក្រសួងពាណិជ្ជកម្មមិនបានថាអញ្ចឹងយើងឃើញសង្ឃឹមមួយទៀតថាអនុក្រឹត្យ17មិនអញ្ចឹងឯងអនុក្រឹត្យ17កែទៅជាអនុក្រឹត្យ37ដល់កែទៅជា37ហ្នឹងគឺអ្នកទាំងអស់ដែលនាំចូលត្រូវឆ្លងកាត់ក្រសួងបើក្រសួងមិនអនុញ្ញាតក៏នាំចូលអត់បានទេបាទហើយថ្ងៃមុនខ្ញុំក៏បានប្រជុំផ្ទាល់ជាមួយអាយដមរដ្ឋមន្ត្រីដែរអាយដមរដ្ឋមន្ត្រីថាបើសិនជាខ្វះអីគាត់ឲ្យនាំហ្នឹងឃើញទេនាំមកប្រគ្រប់មិនមែននាំមកពហិរឬក៏នាំមកសម្រាប់បងប្អូននៅក្នុងស្រុកទេនេះហើយដែលសមាគមទូទាំងប្រទេសបងប្អូនកសិករគាត់ទទួលយកឲ្យគាត់អបអរសាទរឃើញទេធ្វើយ៉ាងម៉េចដើម្បីវិស័យយើងក្នុងស្រុកដែរហើយក៏សូមឲ្យបងប្អូនយើងគាំទ្រដែរមិនត្រឹមតែរាជរដ្ឋាភិបាលទេតើតែអ្នកហូបនឹងជួយគាំទ្រដែរដូចឯកឧត្តមមានប្រសាសន៍មិនអញ្ចឹងដើម្បីឲ្យវាចំណេញអាហារ
វាមានអនាម័យឲ្យវាមានតង់ដាលុះត្រាយើងសហការគ្នាបាទនេះដូចសាច់បកកអញ្ចឹងបងប្អូនឯគាត់ធ្លាប់នាំមកគាត់មានស្លៀងបកកនេះជាពិសេសអង្គការលីហ្វូតគាត់បានសហការជាមួយសមាគមយកគ្រប់សមាគមធ្វើឲ្យគាត់យកខ្លះទេហើយគាត់លក់បញ្ចុះទីផ្សារតែនឹងឲ្យតែសមាគមយើងចង់បានណាចង់បានហើយនេះក៏ដោយសារអីដោយសារក្រសួងកសិកម្មគាត់ឲ្យអគ្គយុត្តឋានសម្របសម្រួលអ្នកនាំចូលអ្នកមានឃ្លាំងជាមួយនឹងសមាគមចាប់ដៃគ្នាដើម្បីជៀសវាងអាបញ្ហាពិបាកដល់រាជរដ្ឋាភិបាលក៏ដូចជាពិបាកដល់ក្រសួងពាក់ព័ន្ធចំណុចនេះឲ្យតែសមាគមយើងតិចតឲ្យចូលរួមបាទហើយអបអរសាទរឲ្យអរគុណមែនទែនបាទអរគុណអរគុណលោកស៊ុនពៅក៏ដូចជាអាយដាមសុជាតិដោយសារនៅក្នុងវគ្គនេះយើងមាននីតិត្រឹមតែប៉ុណ្ណេះប៉ុន្តែនាងខ្ញុំនៅមានសំណួរដែលតជាមួយនឹងអ្វីដែលបានឆ្លើយដោយវាគ្មិនទាំងពីរប៉ុន្តែយើងសូមសម្រាប់ខ្លះសិនទស្សនិកជនយើងចូលមកដល់វគ្គទី2នៃកម្មវិធីរបស់យើងហើយនាងខ្ញុំសូមជម្រាបជូនទស្សនិកជនឡើងវិញថាប្រធានបទរបស់យើងនៅក្នុងសប្តាហ៍នេះគឺយើងនិយាយអំពីវិធានការរបស់រាជរដ្ឋាភិបាលនៅក្នុងការទប់ស្កាត់ការនាំចូលសាច់បង្កកខូចគុណភាពដោយអាយដាមសុខវិជាតិប៉ែនសុខវិជាតិដែលជារដ្ឋលេខាធិការក៏ដូចជាអ្នកនាំពាក្យរបស់ក្រសួងពាណិជ្ជកម្មបានលើកឡើងហើយថាឃើញថាមានការរឹបអស់ជ្រុលក៏ចាប់បានហើយច្រើនហើយក៏ជាការដាក់នៅវិធានការតឹងរឹងមែនទែនលោកស្រុនពៅដែលជាតំណាងយើងនិយាយពាក្យសាមញ្ញទៅថាតំណាងអ្នកចិញ្ចឹមសត្វនៅក្នុងស្រុកហ្នឹងក៏បានសាទរក៏ដូចជាជំរុញឲ្យមានវិធានការនេះបន្តទៀតនាងខ្ញុំភ្ជាប់ជាមួយនឹងលោកស្រុនពៅដែលបានលើកឡើងនៅក្នុងវគ្គទី1ដែលនាងខ្ញុំថាពីព្រោះពេលដែលមានការហាមប្រាមបែបនេះក៏គេចោទសួរអំពីរឿងថាតើនៅក្នុងស្រុកនោះគ្រប់គងគ្រប់គ្រាន់ហើយនៅប៉ុន្តែបើតាមលោកសុនពុកបានលើកឡើងគឺថាសឹងតែសល់ទៅទៀតសូមបញ្ជាក់កន្លែងនឹងតិចបាទនេះបាទបាទបាទអរគុណចេះដោយសារដូចខ្ញុំបានជម្រាបចឹងថារាជរដ្ឋាភិបាលគិតគូរណាតាំងពីការចិញ្ចឹមតាំងពីចំណីតាំងពីអីហ្នឹងគឺលោកអត់យល់ពន់ទេនឹងហើយដូចខ្ញុំបានជម្រាបចឹងដោយសារការគ្រប់គ្រងហ្នឹងធ្វើឲ្យបងប្អូនយើងកសិករក៏ដូចជាក្រុមហ៊ុនគាត់ចិញ្ចឹមល្អហើយច្រើនវាទៅជាលើសពីតម្រូវការសពថ្ងៃនេះលើសខ្ញុំមានអះអាងខ្ញុំប្រធានសមាគមប្រធានកសិករទាំងអស់ដែលខ្ញុំហ៊ានអះអាងថាសពថ្ងៃនេះវិស័យចិញ្ចឹមជ្រូកមាន់គោក្របីលើសបាទលើសបានគេថាលើសពីតម្រូវការទីផ្សារចំណុចនេះគឺបានស្អីដូចខ្ញុំបានជម្រាបចឹងមកពីក្រសួងឃើញក្រសួងកសិកម្មដូចក្រសួងពាណិជ្ជកម្មដូចជាខាងគយហ្នឹងអីគាត់នៅក្នុងស្រុករបស់យើងអត់មានបង្ើកន្តើយអត់ទេបាទគឺនាំគ្នាស្រត់អីស្រស់ជើងដើម្បីបំពេញតម្រូវការដែរបាទបាទបាទបំពេញតម្រូវការរហូតដល់លើសបាទបំពេញរហូតដល់លើសសប្តាហ៍ថ្ងៃនេះលើសហើយបាទលើសចាអញ្ចឹងនាងខ្ញុំមានអ្វីបន្ថែមទៀតលោកពូចាអត់ទេអត់មានអីធំធំទេគាត់ថាចង់ជម្រាបតិចទៀតដោយសារសប្តាហ៍ថ្ងៃនេះយើងមើលទៅក្រុមហ៊ុនយកក្រុមហ៊ុនមិនថាក្នុងស្រុកឬក្រៅប្រទេសទេដែលគាត់មកវិយុគទុននេះគឺយើងនិយាយចំទៅសម្បទានខ្លាំងមែនទែនរាជរដ្ឋាភិបាលនៃប្រទេសកម្ពុជាអញ្ចឹងធ្វើឲ្យគាត់មានលទ្ធភាពពង្រីក
ខ្លាំងដល់ខ្លាំងទៅវាអាចលើសដល់តែលើសទៅវាងាប់ដល់ណាងាប់កសិករបបាក់ពីណាបបាក់រីករដ្ឋាភិបាលឃើញទេដល់កសិករគាត់ចិញ្ចឹមអត់បានគាត់ស្រែកនឹងដល់ពេលហ្នឹងបបាក់បបាក់ណាបបាក់ក្រសួងពាក់ព័ន្ធទី1បាទទី2គឺរីករដ្ឋាភិបាលណាលោកមិនបានទៅគិតអីមកឈឺក្បាលអារឿងទីទួចហ្នឹងទេអញ្ចឹងអារឿងទីទួចនេះគឺយើងមិនបាច់ឲ្យរីករដ្ឋាភិបាលបបាក់ទេហើយសមាគមក៏មានទិសដៅមួយថាឲ្យក្រុមហ៊ុនទាំងអស់នោះដើម្បីកែឆ្នៃសាច់ក្នុងស្រុកឃើញទេនឹងអំពីវនីក៏ដូចជាអង្វរបងប្អូនយើងរែងមានទូបកកជួយចេញពីក្នុងស្រុកដើម្បីមកបកកដើម្បីធ្វើអាជីវកម្មស្របច្បាប់ទាំងអស់គ្នាហ្នឹងហើយដើម្បីចំណេញទាំងអស់គ្នាកាលណាអ្នកចិញ្ចឹមចំណេញអ្នកហូបក៏ចំណេញរាជរដ្ឋាភិបាលក៏ចំណេញដែររាជរដ្ឋាភិបាលចំណេញអីចំណេញថាមិនបាច់ឈឺក្បាលជាមួយនឹងឯងអញ្ចឹងខ្ញុំមានគិតខាងសមាគមខ្ញុំមានគិតមានប្រជុំជាមួយនឹងក្រុមហ៊ុនហើយថាដើម្បីឲ្យកែឆ្នៃចង់និយាយថាជុកយកមកយើងត្រូវកែឆ្នៃស្អីសាច់ក្រកអីហត់ដតអីយ៉ាងម៉េចធ្វើយកមិនកែឆ្នៃក្នុងស្រុកកុំរំពឹងនៃការនាំចូលទៀតសប្ដថ្ងៃហ្នឹងគាត់អាហត់ដតអាសាច់ក្រកដែលនាំចូលពីប្រទេសក្រៅមកច្រើនណាស់ច្រើនមែនទែនបាទទៅនឹងឲ្យបានថាខ្ញុំក៏មានផែនការដែរក្នុងសមាគមចិត្តកម្ពុជាយើងមានផែនការឲ្យក្រុមហ៊ុនទាំងអស់ហ្នឹងដើម្បីកែឆ្នៃបាទហ្នឹងអរគុណបាទចែកគ្នាដែរចា៎អាយដាមប៉ាសុជាតិមានយោបល់អ្វីទេចំពោះចំណុចនេះទៅកាន់ខ្ញុំចង់ជម្រាបជូនសាធារណជននិងបងប្អូនយើងទាំងអ្នកធ្វើធុរកិច្ចទាំងអ្នកចិញ្ចឹមនោះឲ្យបានជ្រាបថាវិធានការដែលយើងដាក់គឺវាមិនមែនជាវិធានការអចិន្ត្រៃយ៍ទេជាវិធានការបណ្ដោះអាសន្នឲ្យបានបញ្ជាក់ច្បាស់រឿងនេះពីព្រោះវាត្រូវផ្អែកលើផលតាងវិទ្យាសាស្ត្រផ្សេងៗដូច្នេះយើងអាចទប់ស្កាត់តែមួយរយៈនៅពេលដែលយើងរកឃើញថាវាមានផលប៉ះពាល់ដល់សុខភាពឬក៏មិនគ្រប់ទៅតាមនិយមអនាម័យដែលកំណត់ដោយបទដ្ឋានអន្តរជាតិឬក៏បទដ្ឋានក្នុងស្រុករបស់យើងដូច្នេះទំនិញដែលជាសាច់សត្វទំនិញដែលជាគ្រឿងក្នុងឧទាហរណ៍នៅពេលដែលដាក់លក់នៅពេលដែលអនុវត្តទៅតាមវិធានអនាម័យចេញវិក្លាំងបកត្រឹមត្រូវពីព្រោះបើតាមធម្មតាគ្រឿងក្នុងស្អីក៏ដោយដែលវះចេញពីខ្លួនហ្នឹងគឺថាដកចេញមកតាដូចជាប្រហែលម៉ោងមិនដល់បាទមិនដល់7 8ម៉ោងផងទេធំខ្លាំងភ្លាមគឺខូចហើយអញ្ចឹងត្រូវតែខ្លះសេភ្លាមភ្លាមហើយតាមពិតទៅអ្វីដែលយើងចង់និយាយទៅកាន់អាជីវករនៅក្នុងវិស័យនេះគឺខ្ញុំចង់ជម្រាបជូនថាធុរកិច្ចគឺជាវេទិកាប្រកួតប្រជែងគឺជាទីលានមួយនៃការប្រកួតប្រជែងការប្រកួតប្រជែងអាចអនុវត្តទៅបានផ្អែកទៅលើទី1គុណភាពទី2ស្រោមសម្បកវិខ្ចប់របស់យើងដែលបង្ហាញសោភ័ណភាពល្អក្នុងន័យនេះចំពោះសាច់គឺទីកន្លែងស្តុកមានអនាម័យការដឹកជញ្ជូនល្អការដឹកទៅដល់ទីកន្លែងទុកដាក់មានប្រសិទ្ធភាពកម្មករមានសម្លៀកបំពាក់ត្រឹមត្រូវដែលគេមើលទៅគេអត់ខ្វើមនោះមិនអាកមន់ឬក៏អាកជ្រូកទៅជើងជន់លើទឹកហូឈាមអីអញ្ចឹងធ្វើឲ្យមនុស្សខ្វើមទេពីព្រោះគេនឹងទឹកថត់មើលមានថ្ងៃណាមួយអ្នកដែលគេថត់បានរាក់នឹងឡាក់អញ្ចឹងហើយគោលការណ៍គុណភាពគុណការអនាម័យគោលការណ៍សម្បកវិខ្ចប់គោលការណ៍ថ្លៃជារឿងមួយដែលយើងត្រូវពិចារណាលោកប្រធានសមាគមបានមានប្រសាសន៍ថាបើកាលណាផលិតកម្មវាបាននិយាយថាការគ្រប់គងវាច្រើនហួសលើសតម្រូវការទីផ្សារពិតប្រាកដណាតម្លៃត្រូវធ្លាក់ចុះចា៎យើងមិនអាចយកគោលការណ៍ថ្លៃទៅបិទមិនឲ្យគេនាំចូលទេដូច្នេះយើងតោងតែចាំថាយើងត្រូវតែឈរនៅលើទីលានប្រកួតប្រជែងអញ្ចឹងអ្វីដែលយើងត្រូវធ្វើក៏ដូចជាការអំពាវនាវនេះដែលថាយើងត្រូវតែខំប្រឹងបង្កើនគុណភាព
នៃទំនិញរបស់យើងទី1លោកអញ្ញាដែលជាប្រធានសមាគមធំធំដែលបានមកសហការជាមួយសមាគមនោះលោកធ្វើត្រូវហើយពីព្រោះលោកបានសហការប្រើប្រាស់ឃ្លាំងបង្កក់ក្នុងស្រុកដើម្បីទទួលទិញសាច់របស់សមាគមមកបង្កក់ចំណុច2ទៀតការកែច្នៃសាច់ទៅជាផលិតផលសម្រេចដើម្បីជំនួសការនាំចូលឬក៏កាត់បន្ថយការនាំចូលអានេះជាវិធានការមួយដែលយើងសាទរចា៎ក៏ប៉ុន្តែយើងសុំផងដែរថាត្រូវតែមានគុណភាពប្រកួតប្រជែងពីព្រោះថាប្រជាពលរដ្ឋដែលជាអ្នកប្រើប្រាស់អតិថិជនបរទេសក្តីគេមានជំរឿសរបស់គេយើងមិនអាចបាត់ទាំងស្រុងទេពីព្រោះនៅក្នុង restaurant ឬក៏នៅក្នុងភោជនីយដ្ឋានឬក៏ស្ថានគេធំធំគេត្រូវតែប្រើប្រាស់សាច់មួយចំនួន hot dog ឯដែលជាមកសញ្ញារបស់គេបាទខ្ញុំសូមកាត់បន្តិចដែរយើងក៏ធ្លាប់លើដែរដូចជាអ្នកញ៉ាំមុងរទ្ធីក៏គាត់ធ្លាប់បាទនិយាយដែររឿងថាសូមចង់ឲ្យក្រសួងដូចថាបាទទប់ស្កាត់ទាំងស្រុងគឺថាមិនឲ្យនាំចូលតើបើសិនជាធ្វើការមិនឲ្យនាំចូលតែម្ដងវាមានផលប៉ះពាល់អីខ្លះដែរចា៎នៅក្នុងអនុសញ្ញាឬក៏ស្តីសញ្ញាអន្តរជាតិក៏ដូចជាកិច្ចព្រមព្រៀងអន្តរជាតិដែលយើងជាហត្ថលេខីនោះជាពិសេសគោលការណ៍អាស៊ាននេះតែម្ដងដែលយើងសន្មត់ថានឹងធានាឲ្យមានលំហូរទំនិញចរាចរទំនិញដោយសេរីដោយគ្មានរបាំងនោះពាក្យថាគ្មានរបាំងមិនមែនន័យថាมันអាចទប់ស្កាត់នោះបានទេយើងអាចទប់ស្កាត់បានលុះត្រាតែមានតលិកត្រឹមត្រូវសម្រាប់ធ្វើការទប់ស្កាត់ដោយប្អាយលើច្បាប់ដោយការជួនដំណឹងត្រឹមត្រូវទៀតដូចខ្ញុំបានជំរាបមិញថាវិធានការនេះយើងបានជួនដំណឹងទៅអាស៊ានយើងបានជួនដំណឹងទៅអង្គការពាណិជ្ជកម្មពិភពលោកថាយើងផ្អាក6ខែហេតុផលគឺមានភាពមិនប្រក្រតីនៅក្នុងការបកកដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពពីព្រោះតែមានជំងឺចេះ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 ឬក៏មេរោគចេះចេះហើយនឹងលក្ខខណ្ឌលក្ខណៈមិនមែនមានប្រទេសតិចទេដែលប្រសេសសម្បត្តិមកសួរយើងអំពីថាការប៉ះពាល់នឹងវាយ៉ាងម៉េចយ៉ាងម៉េចដល់ការនាំចូលពីពួកគេធ្លាប់នាំចូលមកប្រក្រតីហើយអ្នកដែលនាំចូលត្រឹមត្រូវអញ្ចឹងហើយយើងពិតប្រាកដថាមិនអាចបិទទាំងស្រុងបានអញ្ចឹងក្រសួងក៏សុំស្នើសុំដែរថាយើងជាផលិតករយើងជាអ្នកផលិតនៅក្នុងស្រុកទីសមាគមគិតទៅលើផ្លូវត្រូវគឺថារៀបចំឲ្យមានការកែច្នៃកែច្នៃនេះគឺថាអាចលក់ទៅវិញបានអាចបំរើទីផ្សារក្នុងស្រុកផងអាចលក់ទៅវិញបានផងហើយបើកាលណាមានផលិតផលកាន់តែសម្បូរបែបពិតប្រាកដណាស់ថ្លៃដើមមានមិនថយចុះថ្លៃដើមនឹងថយចុះយើងបានយើងអាចលក់នៅក្នុងចំណេញតិចតែយើងលក់នៅក្នុងបរិមាណធំអញ្ចឹងហើយយើងទូទាត់ទៅយើងនៅចំណេញដដែលអានេះចំណុចសំខាន់មួយដែលយើងតោងគិតថាទំនិញស្ថិតនៅក្នុងទីលានប្រកួតប្រជែងដែលយើងពិបាកនឹងទប់ស្កាត់របស់គេបាទតែស្រង់បាទចាសូមអរគុណច្រើនអៃដាមសុខវិជិត្រចាត្រង់ចំណុចនេះដែរដូចជាអៃដាមសុខវិជិត្រក៏លើកទឹកចិត្តរឿងកាយឆ្នៃនៅក្នុងស្រុកលោកស្រុនពៅម្បាញ់មិញក៏បានលើកឡើងថាបានធ្វើការជាមួយនឹងក្រុមហ៊ុនធំធំផ្សេងផ្សេងដើម្បីនៅក្នុងការសហការគ្នានេះតើមានការគេអាប់ដេតឬក៏គេហៅពិវត្តខ្លួនឲ្យវាទៅតាមស្តង់ដារនឹងកម្រិតណាដែរចា៎បាទបាទឥឡូវនេះយើងឃើញហើយថាសប្តាហ៍នេះសូមបីតទីសัตว์គិតឋានក៏មានការពិវត្តដែរមិនមែនដូចលើកមុនទេលើកមុនឥឡូវសប្តាហ៍នេះក៏នៅមាននេះអាកងស៊ីសัตว์គិតឋានចាស់ចាស់បាទគាត់កាប់ហើយគាត់ដឹកជូកចងងចងាងដោយអាយដមមានប្រាសមិនចឹងត្រូវហើយគេជន់បតទេគេមើលឃើញអាជុកចងក្រោយម៉ូតូចងាងជើងចងាងដៃដឹកកាត់ទីក្រុងតែនឹងហើយចំណុចអននេះក្រុមការគុំក៏បានគិតគូដែរហើយក៏សួងពាក់ព័ន្ធក៏លោកគិតគូដែរមិនលោកមិនគិតគូទេក៏ប៉ុន្តែលោកមិនទាន់ណាអនុវត្តបានទី1ណានឹងហើយទី2ទៀតយើងឃើញហើយថាសត្វតិធានឋានសប្តាហ៍នេះក៏ប៉ុន្តែកែប្រែ
ជាពិសេសក្រុមហ៊ុនធំធំគាត់កំពុងតែរៀបចំហ្នឹងឥឡូវក្រុមហ៊ុនកំពុងរៀបចំច្រើនមែនទែនបាទដើម្បីអីដើម្បីសុវត្ថិភាពចំណីអាហារណាដើម្បីយើងធ្វើឲ្យម៉េចឲ្យមានស្តង់ដារអនាម័យប្រកួតប្រជែងទៅប្រទេសក្រៅបាទហ្នឹងហើយយើងឃើញថាការប្រកួតប្រជែងទៅប្រទេសក្រៅទី1យើងគួរអត់ស្ញាក់គេទី1គឺយើងនៅនាំវត្ថុធាតុដើមពីប្រទេសជិតខាងទី1បាទទី2ទៀតគឺយើងឃើញហើយការចិញ្ចឹមរបស់យើងយើងមិនទាន់យកទៅក្រៅបានដោយអាដាមមានប្រសាអញ្ចឹងទី1គឺយើងមានការនាំចិញ្ចឹមអត់បានគឺទី1គឺស្តង់ដារបាទហើយក៏សូមប្រកាសប្រសាអាដាមមិនដែរតើបញ្ហាពាក់ព័ន្ធនឹងទីផ្សារអាស៊ានអាទីផ្សារអេរីក៏ប៉ុន្តែខ្ញុំជំរាបអាដាមថាខ្ញុំធ្លាប់ខាងធម្មគមធ្លាប់នាំជុកទៅថៃតែមកក្បាលក៏មិនចាប់អត់ឲ្យចូលដែរណាសួរថាអានឹងយើងខុសអីបើវាចាប់ហើយវាពិនិត្យដូចយើងអញ្ចឹងថាវាខុសណែមានគីមីក្នុងជ្រូកណាមិនឲ្យចូលក៏យើងអស់ចិត្តដែរតែអត់បានទេអាយឡំនាំតាមមកក្បាលអត់បានទេនាំទៅចាប់ដាក់គុកទាំងអ្នកនាំទៀតអានឹងយើងនិយាយពីប្រទេសថៃអានឹងការពិតចាក់ដែរអានឹងថាយើងអនុវត្តគេអត់អនុវត្តអានឹងចំណុចនឹងមានការប៉ះពាល់គ្នាដែរទី1ទី2ទោះថាយើងប្រកួតប្រជែងឈ្នះអត់យើងអគិសនីក៏នៅថ្លៃថ្លៃជាងប្រទេសជិតខាងឃើញទេការដឹកជុំមកថ្លៃជាងនេះអញ្ចឹងយើងសង្ឃឹមថាប្រេកជីកហ៊ុនណនដែលចូលនេះកើតហើយយើងនឹងមានសង្ឃឹមថាចរាចរយើងវាស្រួលហើយនាំចូលមកក៏ស្រួលដែរដល់កម្ពុជាហ្មងមិនបាច់ឆ្លងកាត់ប្រទេសជិតខាងទៀតទេអាចំណុចនេះហើយដែលខ្ញុំថាល្អមែនទែនខ្ញុំគាំទ្រមែនទែនហ្មងបាទបាទចាសសូមអរគុណលោកសូនពៅអាដាមមានអីបន្ថែមបាទខ្ញុំចង់ជំរាបជូនថាបងប្រធានសមាគមលោកបានមានប្រសាសន៍ឲ្យថាយើងនឹងជំរុញឲ្យធ្វើអនុក្រឹត្យមួយដែលរាល់ការនាំចូលទាំងអស់ត្រូវតែឆ្លងកាត់ក្រសួងកសិកម្មការនាំចូលទាំងអស់ឆ្លងកាត់ក្រសួងកសិកម្មខ្ញុំចង់បញ្ជាក់មិញថាវាត្រូវមានលិខិតរបស់ពេទ្យសត្វវាមានវិធានការជាក់ស្ដែងមកគេក្នុងការត្រួតពិនិត្យជំងឺឬក៏សាច់សត្វអីលក្ខណៈហ្នឹងហើយបងលើកមិញថាយើងនាំទៅថៃគេចាប់ហ្នឹងគឺដោយសាររបស់អស់ហ្នឹងគឺត្រូវទៀមទាឲ្យមានសម្បត្តិស្ដាមអីត្រឹមត្រូវមានប្រភពដើមអីត្រឹមត្រូវពួកគេអត់ដឹងថាហ្នឹងជួបពីកម្ពុជាឬជួបពីវៀតណាមឬជួបពីខាងណាប្រទេសនីមួយៗមានច្បាប់ទម្លាប់របស់គេរៀងខ្លួនយើងក៏អនុវត្តច្បាប់របៀបហ្នឹងដែរមិនមែនបានន័យថាការដែលយើងនាំចូលមកយើងអនុញ្ញាតឲ្យនាំចូលដោយសេរីទេអញ្ចឹងខ្ញុំចង់បញ្ជាក់ម្ដងទៀតថាវិធានការរបស់យើងក្រសួងបច្ចុប្បន្នកំពុងតែពិនិត្យពិចារណាជាមួយតំណាងក្រសួងកសិកម្មនិងស្ថាប័នពាក់ព័ន្ធគិតគូរពិចារណាថាតើយើងគួរនឹងបន្តឬយើងគួរបញ្ឈប់តែយើងធ្វើវិធានការលើកទឹកចិត្តយ៉ាងណាដល់សមាគមដល់ផលិតករនៅក្នុងស្រុកក៏ប៉ុន្តែខ្ញុំសូមជំរាបបញ្ជាក់ថាយើងមិនមែនបិទដើម្បីឲ្យបិទគេខ្លួនឯងរស់ឲ្យអត់មានការប្រកួតប្រជែងនេះមិនមែនរ៉ូស៊ីគេហៅថាអាន់ខូងលើគេទេយើងបិទនេះគឺដោយសារហេតុផលវិទ្យាសាស្ត្រដែលពាក់ព័ន្ធនឹងបញ្ហាអនាម័យនិងសុខភាពចំណីអាហារបាទចាសូមអរគុណច្រើនវាគ្មិនសម្រាប់វគ្គទី2នេះនៅវគ្គទី3គឺយើងមានពេលខ្លីប៉ុន្តែយើងចង់លើពីវាគ្មិនទាំងពីរវិញថាតើមានសំណូមពរឬក៏មានជាអនុសាសន៍អ្វីទៅកាន់ភាគីពាក់ព័ន្ធតកតងទៅនឹងបញ្ហារឿងការនាំចូលនៅសាច់បង្កកុលកុនភេទនេះយើងសូមសម្រាប់អនឡាញទស្សនិកជនWe'll be right back.
ាទស្សនិកជនយើងចូលមកដល់វគ្គចុងក្រោយនៃកម្មវិធីរបស់យើងហើយនាងខ្ញុំសូមជម្រាបជូនទស្សនិកជនសាជាថ្មីម្ដងទៀតប្រធានបទរបស់យើងនៅថ្ងៃនេះគឺយើងលើកយកនៅបញ្ហារឿងការទប់ស្កាត់នៅសាច់បង្កកខូចគុណភាពដែលយើងដឹងថាវាជាប្រធានបទមួយជាចំណេះដឹងរបស់បងប្អូនប្រជាពលរដ្ឋហើយចង់ដឹងថាតើរាជរដ្ឋាភិបាលក៏ដូចជាភាគីពាក់ព័ន្ធបានចូលរួមទប់ស្កាត់បញ្ហានេះកម្រិតណាហើយដោយសារតែយើងបានជជែកគ្នានៅពីវគ្គហើយអាដាមនិងលោកប្រធានសមាគមក៏បានលើកឡើងនៅគេហៅថាចែករំលែកនៅក៏ដូចជាការងារលទ្ធផលដែលបានធ្វើមកហើយក៏ជាសំណូមពរផងដែរក៏ប៉ុន្តែនាងខ្ញុំចុងក្រោយនេះនាងខ្ញុំចង់បង្កវេទិកាដំបូងទៅឲ្យលោកស្រុនពៅដែលជាប្រធានសមាគមអ្នកចិញ្ចឹមសត្វថាមានជាសំណូមពរឬក៏ដូចជាអនុសាសន៍អ្វីខ្លះតទៅនៅនឹងប្រធានបទនៅថ្ងៃនេះចាស់សូមជើញបាទអរគុណអញ្ចឹងថ្ងៃនេះខ្ញុំក៏មានការថាចែកចាយទៅដល់បងប្អូនប្រជាពលរដ្ឋយើងទូទាំងប្រទេសបាទបញ្ហាទី1នោះគឺសូមឲ្យគាត់ត្រូវជឿរឹះហើយត្រូវជួយគ្រប់គ្រងផលិតផលក្នុងស្រុកអានឹងកត្តាសំខាន់បំផុតហើយទាំងអស់គ្នាដែលនៅក្នុងស្រុកទាំងអ្នកចិញ្ចឹមទាំងសត្វជាតិឋានទាំងទីផ្សារសូមឲ្យមានអនាម័យល្អដើម្បីប្រកួតប្រជែងស្តង់ដារអានឹងមួយបាទយើងធ្វើអីបានក៏យើងបានអនាម័យល្អយើងគេចូលចិត្តហើយប្រជាពលរដ្ឋគាត់ស្គាល់អ្វីដែលជាផលិតផលក្នុងស្រុកអ្វីដែលជាផលិតផលនាំចូលណាផលិតផលនាំចូលមិនមែនថាអន់ទាំងអស់ទេសាច់ព្រីមៀមគេប្រហែលខ្ញុំបានហូបអត់បានផង1គីឡូសិតតែ70រៀល60រៀលអីនោះមិនមែនថារបស់នាំចូលគឺអត់ល្អទេត្រូវតែយល់ការនាំចូលវាឲ្យគេនាំចូលមិនមែនថាយើងបិទទេតែដែលយើងសំឡងពោបិទនោះគឺបិទអាបំណែកឬកតិកទីដែលគេបោះចោលនៅស្រុកគេណាអានឹងហើយជាកត្តាចម្បងដែលរបស់សមាគមអ្នកចំថាកម្ពុជាទៀមទាហើយទៀមទាទៀតព្រោះអានឹងវាយកមកវាអត់មានចំណេញស្អីដល់ប្រជាពលរដ្ឋយើងទេបាទហើយបញ្ហាទី2ទៀតក៏ខ្ញុំមានហៅថាសំណូមពរទៅរាជរដ្ឋាភិបាលក៏ដូចជាក្រសួងពាក់ព័ន្ធសូមឲ្យលោកបន្តជួយណាសមាគមចិញ្ចឹមសត្វទូទាំងប្រទេសដូចថ្ងៃថ្ងៃនេះបន្តទៀតបាទសូមអរគុណចាចាអរគុណច្រើនលោកសុនពៅសូមជាអាដាមសុខជាតិខ្ញុំសូមភ្ជាប់មុននឹងទៅដល់ជាអនុសាសន៍សូមជាប់បន្តិចថាអាយដាមបានលើកឡើងថាក្រសួងនឹងពិចារណាថាតើនឹងបន្តទៀតឬអត់ប៉ុន្តែមើលទៅតើអាចនឹងមិននឹងបន្តការទប់ស្កាត់តេមកតងអំណាចសัตว์នឹងទេឬក៏ចាជារួមបើសិនជានៅលើគោលការណ៍បច្ចេកទេសជាការពិតណាការនាំចូលកំតិចកំទីឬការនាំចូលគ្រឿងក្នុងដែលពុំមានលក្ខណៈបច្ចេកទេសសមស្របតាមបទដ្ឋាននឹងត្រូវហាមឃាត់ហើយបើយើងពិចារណាទៅលើបំណែកកំតិចវាពិតជាពិបាកនឹងគ្រប់បាននៅស្តង់ដារអនាម័យនិងបរិស្ថានអនាម័យដែលគេខ្ចប់គេនាំមកណាវាពិតហើយបើរបស់នឹងវាជារបស់បំណែកវារបស់ដែលគេមិនត្រូវការការវាខ្ចប់វានឹងមិនស្អាតបានដូចអ្វីដែលគេហៅថាសាច់ព្រីមៀមដូចពូមានសាសទេចាអញ្ចឹងក្រសួងនឹងក្រសួងស្ថាប័នពាក់ព័ន្ធបានន័យថាក្រសួងកសិកម្មក្រសួងពាណិជ្ជកម្មនិងស្ថាប័នពាក់ព័ន្ធផ្សេងៗទៀតនឹងបន្តពិនិត្យទៅលើលក្ខខណ្ឌវិទ្យាសាស្ត្រនិងរៀបចំឲ្យជាឲ្យមានជាវិធានត្រឹមត្រូវសម្រាប់គ្រប់គ្រងដល់ការនាំចូលក៏ដូចជាជំរុញឲ្យការរក្សាអនាម័យនេះបានអនុវត្តទៅតាមច្បាប់និងបទដ្ឋានអន្តរជាតិទី2លោកពូក៏មានប្រសាសន៍ឲ្យដែរថាក្រសួងកសិកម្មនឹងទទួលរាប់រងនៅក្នុងការធ្វើវិធានការដោយផ្អែកលើអនុក្រឹត្យ
ដែលកំណត់នៅបែបបត់នៃការនាំចូលសាច់នេះហើយក្រសួងកសិកម្មលោកមានគេហៅថាបច្ចេកទេសមាននាយកដ្ឋានបច្ចេកទេសត្រឹមត្រូវសម្រាប់អនុវត្តការងារនេះក៏ប៉ុន្តែចំពោះក្រសួងពាណិជ្ជកម្មយើងខ្ញុំបាទសូមបញ្ជាក់ម្ដងទៀតថាយើងឈរនៅលើគោលការណ៍ច្បាស់លាស់អំពីការអនុវត្តនិយមល្អនៃការអនុវត្តពាណិជ្ជកម្មគឺគោលការណ៍នៃការប្រកួតប្រជែងដោយស្មោះត្រង់គោលការណ៍អនាម័យដែលការពារសុវត្ថិភាពម្ហូបអាហារនៅលើទីផ្សារក៏ដូចជានៅតាមរបស់របរដែលយកមកប្រើប្រាស់នៅក្នុងផ្ទះហើយក៏ផ្អែកទៅលើគោលការណ៍មួយទៀតគឺថាគោលការណ៍ដែលយើងរួមគ្នាទាំងអស់គ្នាដើម្បីធ្វើយ៉ាងណាឲ្យមានទំនិញទំនិញមានគុណភាពទំនិញមានថ្លៃសមស្របដែលប្រជាពលរដ្ឋអាចទទួលយកបានហើយអាចប្រកួតប្រជែងយើងមិននិយាយថាជាមួយទំនិញបរទេសទេទោះបីជាប្រកួតជាមួយគ្នាឯងក៏ដោយអញ្ចឹងមានទំនិញល្អមានទំនិញគុណភាពមានទំនិញមានថ្លៃសមស្របដើម្បីបម្រើទីផ្សារនៅក្នុងស្រុកនេះជាអ្វីដែលក្រសួងពាណិជ្ជកម្មចង់បានហើយទន្ទឹមនេះខ្ញុំសូមជម្រាបជូនទៅបងប្អូនសាធារណជនយើងដែរឲ្យប្អែកលើអ្វីដែលជាសំណូមពររបស់សមាគមគឺថាសូមជួយគ្រប់គ្រងផលិតផលខ្មែរហើយផលិតផលខ្មែរយើងគ្រប់គ្រងដើម្បីឲ្យប្រជាពលរដ្ឋជាកសិករជាផលិតករជាធុរជនដែលធ្វើការជាមួយផលិតផលខ្មែរនេះលោកមានទឹកចិត្តនឹងផលិតឲ្យបានច្រើនថែមទៀតហើយផលិតនៅក្នុងថ្លៃដើមប្រកួតប្រជែងដើម្បីធ្វើយ៉ាងណាបំរើទីផ្សារនៅក្នុងស្រុកយើងហើយឈានទៅដល់ការនាំចេញហើយក្រសួងសូមបញ្ជាក់ម្ដងទៀតថាយើងគាំទ្រដល់ការកែច្នៃដើម្បីនាំចេញហើយក្រសួងនឹងចាំគាំទ្រសពបែបយ៉ាងដើម្បីធ្វើយ៉ាងណាឲ្យសាច់ដែលនាំចេញដែល made in Cambodia នេះអាចទៅលក់នៅលើទីផ្សារអន្តរជាតិបាននេះជាអ្វីដែលជាវត្ថុបំណងរបស់យើងហើយចុងក្រោយបំផុតយើងក៏មានផ្ដោតសេចក្តីសង្ឃឹមលើប្រេជីក Funan តេជោដែរដែលថាជាផ្លូវទឹកមួយដែលអាចនឹងជួយសម្រួលដល់មជ្ឈបាយដឹកជញ្ជូនល្អធ្វើឲ្យបង្ខិតទីតាំងផលិតទៅដល់ទីតាំងនៃការនាំចេញដើម្បីជួយសម្រួលដល់ការធ្វើពាណិជ្ជកម្មអន្តរជាតិរបស់យើងបាទចាសូមអរគុណច្រើនអាយដាំបាទសូមអរគុណបាទសុខវិជាតិក៏ដូចជាលោកស្រុនពៅដែលតំណាងឲ្យក្រសួងពាណិជ្ជកម្មនិងសមាគមអ្នកចិញ្ចឹមសត្វចាតាមពិតទៅប្រធានបទនេះមានរឿងរ៉ាវជាច្រើនដែលត្រូវជជែកទៀតក៏ប៉ុន្តែដោយសារកម្មវិធីរបស់យើងមានរយៈពេលតែ1ម៉ោងហើយសូមថ្លែងអរគុណម្ដងទៀតដល់វាគ្មិនដែលចំណាយពេលហើយនឹងផ្ដល់នៅទស្សនៈទានក៏ដូចជាបទពិសោធន៍ឬក៏លទ្ធផលដែលសុទ្ធតែជាការបង្ហាញនៃការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការគិតគូរដល់សុខភាពក៏ដូចជាផលិតផលនៅក្នុងស្រុកផងដែរចាទស្សនិកជនគណៈពេលនេះនាងខ្ញុំនិងវាគ្មិនទាំងពីររូបសូមជម្រាបលាខ្ញុំបាទជាប្រធានសមាគមអ្នកចំសត្វកម្ពុជាស្នើសុំដល់រាជរដ្ឋាភិបាលក៏ទួងពាក់ព័ន្ធជួយបន្តបាត់ផ្អាកកំតិចកំទីនៃបំណែកសាច់បង្កក់បន្តទៀតខ្ញុំជាតំណាងរបស់ក្រសួងពាណិជ្ជកម្មក៏ដូចជាតំណាងរបស់រាជរដ្ឋាភិបាលនៅក្នុងក្រសួងពាណិជ្ជកម្មសូមធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋយើងគ្រប់គ្រងផលិតផលខ្មែរហើយផលិតផលមិនថាជាផលិតផលសាច់បង្កក់សាច់ស្រស់ឬផលិតផលអីផ្សេងៗទេដើម្បីធ្វើយ៉ាងណាឲ្យផលិតផលទាំងអស់នេះអាចនឹងផលិតនៅក្នុងគុណភាពប្រកួតប្រជែងជាមួយនឹងផលិតផលនាំចូលហើយបន្តបំរើទីផ្សារនៅក្នុងស្រុករបស់យើងឲ្យកាន់តែមានផលិតផលសម្បូរបែបប្រកបដោយគុណភាពនិងមានតម្លៃសមរម្យសម្រាប់ប្រជាពលរដ្ឋទូទៅ